IMF ថាតំបន់អាស៊ីនឹងមានកំណើន GDP 60% នៃ GDP សកលក្នុងឆ្នាំ2024ហើយឥណ្ឌាជាកាតាលីករទូរទស្សនិកជនមូនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF បានបង្ហាញកាលពីថ្ងៃប្រហ័សទី18ខែមេសាថាតំបន់អាស៊ីនឹងរួមចំណែកប្រហែល 60% នៃកំណើនសេដ្ឋកិច្ចពិភពលោកនៅឆ្នាំនេះប្រការនេះបានធ្វើឲ្យប្រសើរនៅទស្សនៈសេដ្ឋកិច្ចរបស់ខ្លួននៅទូទាំងតំបន់ខណៈសន្ទុះនៅតែរឹងមាំសរុបមកតំបន់នេះត្រូវបានព្យាករណ៍ថានឹងកើនឡើង 4.5% នៅឆ្នាំនេះមុនពេលធ្លាក់ចុះត្រឹម 4.3% ក្នុងឆ្នាំ2025នេះបើយោងតាមទស្សនៈវិស័យសេដ្ឋកិច្ចក្នុងតំបន់ដែលបង្ហាញដោយនាយកដ្ឋានអាស៊ីនិងប៉ាស៊ីហ្វិករបស់ IMF ជាការពិតណាស់ឥណ្ឌានិងចិនត្រូវបានគេព្យាករណ៍ថាជាកត្តាជំរុញដ៏ធំបំផុតនៃកំណើននោះបើនិយាយពីផលិតផលសរុបក្នុងស្រុកពិតប្រាកដប្រទេសឥណ្ឌាត្រូវបានគេព្យាករណ៍ថានឹងកើនឡើងរហូតដល់ 6.8% នៅឆ្នាំនេះដែលជាល្បឿនលឿនបំផុតនៃសេដ្ឋកិច្ចធំធំខណៈប្រទេសចិនកើនឡើង 4.6%ដែលសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ទាំង5រួមមានឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងថៃត្រូវបានព្យាករណ៍ថានឹងកើនឡើង 4.5% ហើយវៀតណាមត្រូវបានគេព្យាករណ៍ថានឹងសម្រេចបាននៅកំណើនផលិតផលក្នុងស្រុកសរុបរហូតដល់ 7.6% ឯណោះលើពីនេះ IMF បានអះអាងថាការវិនិយោគបានត្រៀមខ្លួនជាស្រេចក្នុងការជំរុញសកម្មភាពជាច្រើននៅក្នុងប្រទេសចិននិងឥណ្ឌាគណៈដឹកការប្រើប្រាស់ឯកជនជាក្បាលម៉ាស៊ីនសម្រាប់ដឹកនាំទីផ្សារដែលកំពុងរីកចម្រើនផ្សេងទៀតនៅអាស៊ីយ៉ាងណាគោលនយោបាយរូបិយវត្ថុរបស់សហរដ្ឋអាមេរិកនឹងនៅតែជាបញ្ហាប្រឈមខាងក្រៅសម្រាប់សកម្មភាពសេដ្ឋកិច្ចនៅក្នុងតំបន់រូបិយប័ណ្ណអាស៊ីមួយចំនួនជាពិសេសប្រាក់យេនជប៉ុនបានចុះខ្សោយលើកម្រិតអត្រាការប្រាក់ជាមួយសហរដ្ឋអាមេរិកខណៈដែលធនាគារកណ្ដាលអាមេរិករក្សាអត្រាការប្រាក់ថេរនៅកម្រិតខ្ពស់រយៈពេល23ឆ្នាំជាមួយគ្នានេះ IMF ណែនាំថាធនាគារកណ្ដាលផ្ដោតលើសម្ពាធអតិផរណាក្នុងស្រុងមិនត្រឹមតែប៉ុណ្ណោះមន្ត្រីហិរញ្ញវត្ថុកំពូលមកពីសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានសម្ដែងការព្រួយបារម្ភអំពីភាពតឹងតែងថ្មីៗនេះនៃប្រាក់យេននិងប្រាក់វុនកាលពីថ្ងៃពុធទី17ខែមេសាហើយបានបដិញ្ញារក្សាទំនាក់ទំនងជិតស្និទ្ធជុំវិញការប្រែប្រួលនៅក្នុងទីផ្សាររូបិយប័ណ្ណគូបញ្ជាក់ថាបញ្ហាភូមិសាស្ត្រនយោបាយដូចជាការវាយប្រហារលើការដឹកជញ្ជូននៅសមុទ្រក្រហមឬការរឹតបន្តឹងពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកបានបង្កហានិភ័យដល់កំណើនក្នុងតំបន់ទាំងមូល។